សភាពបន្តែបណ្ដូងជាមួយនឹងកម្រងចម្រៀងអនុស្សាវរីយ៍ស្នេហាដ៏ស៊ីជម្រៅមាននៅក្នុង VCD ចេញថ្មីព្រះស្មីហោះមាស Vol 182 183កុំបងឆ្នាំឆ្នើមខ្ញុំផ្ដើមចិត្តគួចលួចស្នេហ៍សំរងមូផាភ័យខ្មែររំដួលស្រុកស្រែសែនស្រុករឿងរ៉ាវស្នេហាពីអតីតកាលបន្សល់ទុកនូវអនុស្សាវរីយ៍រាប់ពាន់ខែតែជាបទចម្រៀងមិនចេះអស់ស្ដាប់ហើយស្រណោះនឹកស្មោះដល់មនុស្សដែលធ្លាប់ស្រឡាញ់គ្នាសំពើលូនសំផ្ញើជូនចិត្តនឹកមាល័យភ្នំព្រឹកនឹកសំលូស្ដាយអត់ដើរព្រិចបឹងប្រឹងវាឡើយចាប់ប្រហុកមួយខ្នប់ហូបអ្នកគង្វាគោបាយថ្ងៃបាំងរសៀលលុករៀងមាត់វាលជ្រៀមជុលចិត្តព្រីមិត្តយករូបភាពដ៏ស្រស់ប្រោមឆាតជូនបេះដូងតាមអន្តរិយមកជំនីអូនជានាងស្រែអូនស្រឡាញ់នាងស្រែនោះអុយអត់គ្នាស្មីហោមៀ VCD 182 183ចេញមុខស្របពេលថែមជូនពិសេសទិញ5ថែម5ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី9ខែធ្នូឆ្នាំអញ្ចឹងដៃដៃ2012ស្មីហោមៀមុនហ៊ុនយ៉ាងមិនខ្លាំងពេលនេះអូVCD ចំថ្មីហោមៀ Vol 133ចេញទួនចិត្តបន្ថែមជម្រើសក្នុងឱកាសទិញ5ខែ5សង្សារលេងស្រឡាញ់មែនទែនខ្ញុំធ្វើសង្សារលេងបានទេខ្លាចស្រឡាញ់មែនទែន